បងសម្លាញ់ចិត្តអ្នកអស់គ្នាណាអញ្ចឹងយើងបន្តជាមួយនឹងឈុតបច្ចុប្បន្នមួយម៉ូតនេះទៀតបងណាគាត់នេះស្អាតដូចគ្នាដែរបងណា
ពេជ្រជប៉ុនបងសំណាញ់លេខម៉ូទី4នេះមានលេខកូដ164បងណាម៉ូតពេជ្រជប៉ុនលេខកូដ164បងអានេះក៏ទឹកភ្លឺស្អាតមិនធម្មតាដែរបងណាសម្រាប់បងបងដែលចូលចិត្តបែបរាងធំបន្តិចគឺស្អាតខ្លាំងបងម៉ូតនេះហើយតម្លៃគឺ80ដុល្លារបងមួយឈុត80ដុល្លារទេបងបងបានគ្រឿងពេជ្រមួយឈុតយ៉ាងស្រស់ស្អាតពាក់ចេញមកដូចពេជ្រពិតៗតម្លៃរាប់ម៉ឺនដុល្លារអញ្ចឹងបងសំណាញ់អញ្ចឹងបងខ្លាចអីនឹងចំណាយមែនទេបងបងពាក់តែមួយឈុតទៅចូលរួមកម្មវិធីបងថ្លៃធូរស្អាតខ្លាំងហ៎បងអញ្ចឹងតម្លៃត្រឹមតែ80ដុល្លារបងអត់មានរឿងអីទៅខ្លាចចំណាយទេបងបានរបស់ល្អរបស់ស្អាតទៅប្រើបងណារបស់យកមកតាយកមកឲ្យត្រូវចិត្តប្រើទៅមានលៀបមានជាអ៊ុនមានហងសុយមានរាសីទៀតបងសំឡាញ់ចិត្តបងគ្នាអញ្ចឹងរស់រាន់ឡើងបងណាលេខកូត164ភ្ជាប់ជាមួយនឹងលេខទូរស័ព្ទទីតាំងកឡោតម្លៃត្រឹមតែ80ដុល្លារទេបង80ដុល្លារតានាស្អាតប៉ិតបងណាតានាស្អាតប៉ិតតានាល្អប៉ិតជូនបងតាគ្នាឲ្យ complete comment តាមលេខកូតផងបងណា complete comment តាមលេខកូតផងបងបងជាទីស្រឡាញ់តាគ្នាណាហើយយើងបន្តជាមួយស្វារ៉េបងស្វារ៉េលេខកូត151បងណាគឺម៉ូតនេះបងលេខកូត151បងបងសំឡាញ់កវលហើយនឹងជឿខ្ញុំអត់លើកទេបងបងមើលឃើញទេបងអានេះខ្ញុំសុំលើកបាត់សកលចិត្តចិត្តឲ្យបងមើលបងណាគឺឈុតនេះចេញមកពីឈុតស៊ីនតែម្ដងចេញមកពីឈុតពេជ្រតម្លៃរាប់ម៉ឺនតែម្ដងណាឆ្នៃចេញជាពិសេសសម្រាប់បងបងដែលធ្លាប់តែខ្ញុំទៅម៉ូតនេះធ្វើមកយូរយូរបានមួយឈុតទេបងអត់ធ្វើច្រើនទេបងអត់មានចេញមកម្ដងបាន 4-10 ឈុតទេបងណាយូរយូរបានមួយឈុតយកមកលក់អស់ធ្វើចេញមួយឈុតទៀតបងអត់ធ្វើឲ្យសាំញ៉ាំច្រើនឲ្យច្រើនកលៃទៅមាក់ពាក់ច្រើនពួកអីឲ្យកលៃទៅឲ្យបងបងពាក់ឈុតនឹងហើយចេញមកគឺដូចបងពាក់ពេជ្រធម្មជាតិតម្លៃរាប់ម៉ឺនអញ្ចឹងបងបងមើលស្នាដៃជាងខ្ញុំបងណាតានីឲ្យបងបងតអគ្នាថាបងដឹងតាហាអូយពេញបេះដូងខ្លាំងតែម្ដងបងសំឡាញ់ចិត្តអ្នកគ្នាអញ្ចឹងបងបងដែលស្រឡាញ់ពេញចិត្តជាមួយឈុតពេជ្រនេះលេខកូត151បងណាលេខកូត151តម្លៃគឺ180ដុល្លារជូនបងបងជាទីស្រឡាញ់តអ្នកគ្នាបងណាតម្លៃគឺ180ដុល្លារជូនបងបងជាទីស្រឡាញ់តអ្នកគ្នាបងណាអញ្ចឹងបងបងស្រឡាញ់ពេញចិត្តហើយខមមិនយកបានតអ្នកគ្នាហើយចិញ្ចៀនគឺបែបនេះបងណាចិញ្ចៀនគឺស្រស់ស្អាតដូចគ្នាបងទឹកធ្វើភ្លឺចែងចាំងទាំងអស់បងអញ្ចឹងបងស្រឡាញ់ពេញចិត្តបងខមមិនយកបានដាក់លេខទូរស័ព្ទទីតាំងកឡោបងណាដាក់លេខទូរស័ព្ទទីតាំងជាមួយនឹងគីឡូយកបានបងប្អូនគ្នាតានាថាស្អាត perfect ឲ្យបងប្អូនបងប្អូនតែម្ដងណាអញ្ចឹងសុំបន្តជាមួយលេខកូត152យើងប្រើមួយស្ដាយនេះបងលេខកូត152បងខ្សែ3ជាន់បងណាខ្សែ3ជាន់នេះអឺម៉ូតមកវគ្គមុនធ្វើមកបានប្រហែលជា3ឈុតបងអស់លេងតែម្ដងបងណាហើយដាច់សុកមួយរយៈធំហើយបងអញ្ចឹងឥឡូវយើងមកជាលើកទី2ឯងបងណាមកជាលើកទី2បងបងណាស្រឡាញ់ខមមិនយកបានម៉ូតនេះស្អាតទេបងពាក់ចេញមកដូចខ្ញុំបច្ចៈជូនអញ្ចឹងម៉ូតបើខាងខ្ញុំបើថាឈុតពេជ្រគឺចំពេជ្រតែម្ដងបងបើថាឈុតគ្រឿងត្បូងខ្មែរគឺចំត្បូងខ្មែរតែម្ដងបើថាពេជ្រនេះគឺបងបងពាក់ចេញមកគឺឲ្យដូចបងពាក់ពេជ្រធម្មជាតិចឹងតម្លៃថ្លៃថ្លៃបងចូលមើលនៅហាងទំនើបលក់ពេជ្រធំធំគឺបងឃើញម៉ូតរបស់ខ្ញុំហើយបងណាអញ្ចឹងលេខកូត152បងណាលេខកូត152តម្លៃពិសេសជូនបងបងជាទីស្រឡាញ់តអស់គ្នាបងណាឲ្យបងយកទៅប្រើស្អាតប្រើល្អប្រើនិយាយទៅលក្ខណៈថាប្រើទៅហើយស្រឡាញ់អ្នកលក់ប្រើទៅហើយជាប់ចិត្តមាននិស័យជាមួយហាងខ្ញុំតែម្ដងបងណាអញ្ចឹងបងស្រឡាញ់ពេញចិត្តខមមិនលេខកូត152តម្លៃគិតជូនបងត្រឹមតែ130ដុល្លារទេបងណា130លេខទូរស័ព្ទទីតាំងកឡូយកបានតអស់គ្នាបងតានាជូនថាស្អាតខ្លាំងនៅខាងក្រៅក៏ស្អាតខ្លាំងហើយបងបងដែលមកមើលផ្ទាល់ដល់ហាងគាត់ដឹងទេបងណាក៏គាត់ដឹងពីគុណភាពអីវ៉ាន់ខ្ញុំដែរចូលមកដឹងថាអូយអីវ៉ាន់ហ្នឹងឯងស្អាតគ្រប់ម៉ូតស្អាតទាំងហាងតែម្ដងណាចឹងយើងបន្តជាមួយ153នេះក៏ជាម៉ូតមុនដែរបងប៉ុន្តែម៉ូតនេះគឺជាម៉ូតលក់ដាច់ខ្លាំងណាស់បងខ្សែកស្វាឈុតស្វារ៉េ2ជាន់នេះគឺស្អាតខ្លាំងនៅខាងក្រៅពាក់ចេញមកដូចខ្ញុំបច្ចៈជូនចឹងគឺដូចពាក់ពេជ្រធម្មជាតិអញ្ចឹងអីវ៉ាន់របស់ខ្ញុំធ្វើចេញមកមួយមួយហ៎បងណាគឺសម្រិតសម្រាំងខ្លាំងខ្លាំងអត់ឲ្យបងពាក់យកទៅហើយបងតែយកទៅហើយស្ដាយលុយឯងឲ្យបងតែយកទៅហើយបងយកទៅប្រាហើយមានមោទនភាពជាមួយនឹងគ្រឿងខ្លួនឯងបងប្រាហើយមានទំនុកចិត្តជាមួយអីវ៉ាន់ខ្លួនឯងពាក់ទៅដោយភាពជឿជាក់បងណាចឹងលេខកូត153ស្វារ៉េឈុតពេជ្រ2ជាន់នេះតម្លៃគិតជូនបង125បងណា125ដុល្លារបងបងស្រឡាញ់ខមមិនយកបានគេនឹងមកបាន3ឈុតបងណាមកបានតែ3ឈុតទេបងស្រឡាញ់ចិត្តតអស់គ្នាបើបងស្រឡាញ់ឈុតនេះបងខមមិនដាក់លេខទូរស័ព្ទទីតាំងកឡោយកបានតអស់គ្នា125បងលេខទូរស័ព្ទទីតាំងកឡោយកបានបងណាម៉ូតនីស្អាតនិយាយទៅសនីស្អាតដោយរូបបងបងខ្លះថាអូនណាមើលក្នុងរូបស្អាតទេខាងក្រៅអត់ស្អាតទៅបងអីវ៉ាន់របស់ខ្ញុំគឺអីវ៉ាន់ផ្ទាល់បងណាអីវ៉ាន់ផ្ទាល់ក្នុងរូបមិនគឺអីវ៉ាន់អញ្ចឹងមានតែនៅខាងក្រៅស្អាតជាងនៅក្នុងរូបទៀតណាបងណាអញ្ចឹងយើងបន្តជាមួយនឹងឈុតនេះបែបសាមញ្ញសាមញ្ញប៉ុន្តែស្អាតខ្លាំងបង154បងស្អាតខ្លាំងបងនេះម៉ូតនេះមកភ្លាមគឺអ្នកលក់កៅឆាយផ្លែតចូលរួមកម្មវិធីមួយបងហើយគាត់ពាក់ចេញទៅបងបងមិត្តភក្តិគាត់ថាខ្ញុំពាក់ពេជ្រតម្លៃរាប់ម៉ឺនទៀតបងអត់ជឿប្រាប់ថាគ្រឿងខ្ញុំលក់អត់ជឿទេបងសំឡាញ់អើយនោះស្អាតខ្លាំងនៅខាងក្រៅភ្លឺចែងចាំងស្អាតមែនតែនបងអញ្ចឹងលេខកូត154មកណា154បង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 ណាស្រឡាញ់ពេជ្រខមមិនយកបានតែអស់គ្នាបងណា125ដុល្លារបងណា125លេខកូត154ខ្ញុំតានីឲ្យបងបងថាឈុតនេះយកទៅអត់ពេញចិត្តកុំយកបងណាអត់ពេញចិត្តកុំយកយកមកឲ្យអ្នកលក់វិញណាខ្ញុំហ៊ានតានីឲ្យតែម្ដងមកឯងដោយសារអីវ៉ាន់ស្អាតខ្លាំងណាបងអីវ៉ាន់មួយមួយចេញមកគឺអីវ៉ាន់ស៊ីនតែម្ដងអីវ៉ាន់ខ្ញុំមកណា
អត់មានបងបងយកទៅហើយពាក់ខ្មាស់គេអត់ទេបងសំឡាញ់ណាអញ្ចឹង155បងណា155បងសំឡាញ់ឈុតពេជ្រម៉ូតបតក់មួយបងណាម៉ូតបែបសាមញ្ញថ្ងៃនេះសុំបែបសាមញ្ញក៏មានបែបលយឆាយក៏មានបងណាបែបអភិជនក៏មានដែរបងសំឡាញ់ណាអញ្ចឹងលេខកូត155នេះតម្លៃត្រឹមតែ120បងដោយបច្ចៈជូនតដាតដាថាឈុតពេជ្រខាងខ្ញុំបងមើលឲ្យចិត្តបងណាទឹកពេជ្ររបស់ខ្ញុំគឺភ្លឺចាំងដូចពេជ្រធម្មជាតិអញ្ចឹងអត់ឲ្យបងបងយកទៅពាក់ហើយខកបំណងអត់ឲ្យបងបងយកទៅហើយស្ដាយលុយអត់ទេបងណាយកទៅហើយមានតែចង់តែងទៀតបងអ្នកខ្លះភ្ញៀវខ្លះបងតែញអវ៉ាន់ទៅដល់ដៃហើយតែញហើយតែញទៀតតែញហើយតែញទៀតដោយសារអីដោយសារតែអវ៉ាន់យកទៅដល់ផ្ទាល់គឺស្អាតស្អាតលើសពីការរំពឹងទុកណាបងអញ្ចឹងលេខកូន155តម្លៃត្រឹមតែ120ដុល្លារបងបងស្រឡាញ់ជាប់ចិត្តហើយខមមិនយកបានតអស់គ្នាដាក់លេខទូរស័ព្ទទីតាំងគីឡូបងបងណាហើយសម្រាប់ម៉ូតនេះបែបម៉ូតផ្កាបងណាម៉ូតផ្កាម៉ូតនេះខ្ញុំសូមដាក់តែសកលឲ្យកវលឲ្យបងបងបងមានសដាញ់ចិនអាចពាក់សដាញ់ចិនរបស់បងបានបងណាសូមដាក់តែសកលឲ្យកវលឲ្យបងណាយើងបែបសាមញ្ញបែបនេះវិញព្រោះឯងមានបងបងខ្លះក៏ចង់តែតសកលអ្នកខ្លះចង់តែតសកលកវលអញ្ចឹងណាបងអញ្ចឹងលេខកូន156បងបងជាទីស្រឡាញ់តអស់គ្នាបងបងស្រឡាញ់ជាប់ចិត្តជាមួយម៉ូតនេះបងអាចធ្វើការខមមិនយកបានតអស់គ្នាបងណាសូមលក់តែសកលឲ្យកវលជូនបងបងណាតម្លៃត្រឹមតែ70ដុល្លារបងណា70ដុល្លារបងបងណាលេខកូត156បងម៉ូតបែបផ្កាបងចេញមកប្រែស្អាតតែម្ដងបងណាអញ្ចឹងបងបងដែលជាប់ចិត្តជាមួយនឹងបែបស្អាតបែបទាន់សម័យបែបនេះបងបងអាចធ្វើការខមមិនលេខកូត156នេះបានដាក់លេខទូរស័ព្ទទីតាំងកាឡូបងណា70ដុល្លារបងបងណា70ដុល្លារលេខទូរស័ព្ទទីតាំងកាឡូបងបងស្អាតខ្លាំងបងនិយាយទៅដូចអ្នកនិយាយទៅអ្នកលក់អាំងខាងអីវ៉ាន់លក់អ្នកលក់និយាយស្អាតទាំងអស់បងអីវ៉ាន់មិនស្អាតក៏យើងហាមត់និយាយផោភ្នៀវទៅមិនរួចទេបងអីវ៉ាន់មិនស្អាតផងយើងទៅផោភ្នៀវបានតែយើងផោខ្លួនឯងមិនបានបងផ្នែកយើងមើលឃើញផ្ទាល់ហ្នឹងអីវ៉ាន់អត់ស្អាតយើងទៅសារថាស្អាតមិនកាត់បងអញ្ចឹងអីវ៉ាន់ខ្ញុំមួយតតែស្អាតបើខ្ញុំលក់ធ្វើចេញមកអត់ស្អាតគឺខ្ញុំអត់ខ្ចីដាក់លក់អីបងខ្ញុំអត់ខ្ចីដាក់លក់អីបងសំឡាញ់ណាតែចេញមកគឺអត់ស្អាតគឺខ្ញុំអត់លក់ឲ្យខូចម៉ួយទេខ្ញុំអត់លក់ឲ្យខូចហាងរបស់ខ្ញុំទេឲ្យភ្នៀវយកទៅនិយាយថឹងអីវ៉ាន់អ្នកលក់ទៅសារស្អាតស្អាតតែមាត់តែពេលយកមកអត់ស្អាតខ្ញុំអត់ចង់បានអញ្ចឹងឯងបងខ្ញុំចង់បានធ្វើមិនក្តោយមើលក្នុងរូបធំមកល្មមពេលយកទៅដល់ដៃបងបងស្រឡាញ់ពេញចិត្តពេញខ្លាំងគឺអ្នកលក់សុបាយចិត្តខ្លាំងណាបងអចង់ហោះហើបជើងផុតពីដីបងមែនណាបងសំឡាញ់ចិត្តអ្នកគ្នាអញ្ចឹងសម្រាប់ឈុតនេះ157បងលេខកូតណាលេខកូត157បងណាតម្លៃត្រឹមតែ110បងណា110ដុល្លារបងសំឡាញ់110ដុល្លារបងបងស្រឡាញ់ជាប់ចិត្តខមមិនយកបានតអ្នកគ្នាលេខកូត157តម្លៃ110តនីសាទឲ្យតនីភ្លឺឲ្យមើលចិត្តបងណាហើយក្របពេជ្រដាំមកល្អិតស្អាតបងសាមញ្ញសាមញ្ញបងណាសាមញ្ញសាមញ្ញប៉ុន្តែឲ្យបងបងតអ្នកគ្នាអូយជាប់ចិត្តជាប់បេះដូងតែម្ដងបងតនីឲ្យបែបនេះបងណាអញ្ចឹងបងបងស្រឡាញ់ជាប់ចិត្តខមមិនយកបានតអ្នកគ្នាម៉ូតគ្រប់ម៉ូតទាំងអស់ក្នុងហាងធីតាលក់គ្រឿងអលង្ការសិតតែប្រើបៃដងធ្វើទាំងអស់បងប្រើបៃដងធ្វើដើម្បីឲ្យបងបងយកចេញមកគឺស្អាត perfect តែម្ដងបងណាសម្រាប់ម៉ូតនេះគឺបាត់មុខយូរហើយបងណាបាត់មុខយូរមែនតែនម៉ូតនេះគឺធ្វើមកតាំងពីរយៈពេលពេលប្រហែលជាដូចជាឆ្នាំមុនចេញមកបានប្រហែលជា5ឈុតបងណាឥឡូវនេះចេញមកទៀតនឹងប្រហែលជាខ្ទង់បាច់ខ្ចិត5ឈុតទៀតដែរបងតែស្អាតខ្លាំងបងណាស្អាតខ្លាំងបងណាតែចេញដំបងតម្លៃ130ឈុតនេះបងលេខកូត158បងតែលើកនេះខ្ញុំលក់ជូនបងតម្លៃត្រឹមតែ120បងណាចុះបងបងរស់រន់យកលឿនខ្ញុំតនីជូនថាស្អាតបងសម្លាញ់ណាអញ្ចឹងលេខកូត158តម្លៃ120ដុល្លារបងបងជាទីស្រឡាញ់តអ្នកគ្នាស្រោតរស់រន់យកបានតអ្នកគ្នាបងណាប្រយ័ត្នយកអត់តាន់ទៀតដោយសារតែម៉ូតនេះពេលចេញមកបងអើយចេញមកភ្លាមគឺលក់អស់ភ្លាមតែម្ដងបងដោយថាដោយសារអីដោយសារតែម៉ូតនេះស្អាតបែបសាមញ្ញស្អាតបែបធម្មតាប៉ុន្តែមើលទៅគឺលក្ខណៈថាអភិជនខ្លាំងតែម្ដងបងណាសាមញ្ញធម្មតាពិតមែនប៉ុន្តែស្អាតបែបកាន់តែស្អាតមើលយូកាន់តែស្អាតកាន់តែពាក់កាន់តែស្អាតតែម្ដងបងអញ្ចឹងបងបងស្រឡាញ់ដាក់លេខកូត158តម្លៃត្រឹមតែ120ទេបងណាកុំភ្លេចដាក់លេខទូរស័ព្ទពីតាំងកាឡូផងហើយខមមិនលេខកូតឲ្យច្បាស់ច្បាស់បងស្រឡាញ់ចិត្តតែអស់គ្នាម៉ូតថ្ងៃនេះសភាពច្រើនបងអញ្ចឹងលេខកូត159បងក៏សាមញ្ញដូចគ្នាដែរបងស្រឡាញ់អើយណាសាមញ្ញប៉ុន្តែស្អាតខ្លាំងបងណាសាមញ្ញពិតមែនប៉ុន្តែបងសាមញ្ញមិនធម្មតាបងសាមញ្ញបែបមិនធម្មតាសាមញ្ញបែបមានមន្តស្នេហ៍បងលេខកូត159បងសម្លាញ់ចិត្តអ្នកគ្នាណាបងបងណាដែលមិនទាន់មានគ្រឿងអលង្ការម៉ូតពេជ្រពាក់បងបងណាដែលសម័យចង់ពាក់ពេជ្រប៉ុន្តែអត់ទាន់មានលុយធ្វើមិនមែនថាបងមិនមានលុយបងຕົកលុយសម្រាប់ប្រវល់ធ្វើតុនរកស៊ីមិនចង់មកចំណាយលើគ្រឿងអលង្ការឲ្យអស់លុយច្រើននៅកាប់ដើមច្រើនអញ្ចឹងបងអាចចំណាយជាមួយហាងធីតាលក់គ្រឿងអលង្ការបងចំណាយលុយតិចមិនបាច់កប់លុយច្រើនជាមួយហាងខ្ញុំប៉ុន្តែបងទទួលបានអីវ៉ាន់ស្អាតអីវ៉ាន់ល្អមានគុណភាពយកទៅប្រើដូចគ្នាបងណាអញ្ចឹងបងចាំមិនបកប់លុយអីតម្លៃរាប់ពាន់រាប់ម៉ឺនដុល្លារលក់វិញបានលុយតែលុយលុយរបស់បងតាហ្នឹងមិនលុយរបស់អ្នកលក់ណាបងបងយកលុយរបស់ផ្ញើអ្នកខ្ញុំឥឡូវអីវ៉ាន់នេះបងសួរមើលថាបងចំណាយត្រឹមតែ110បងបានអីវ៉ាន់ស្អាតពាក់ដូចគ្នាហ្នឹងបើតែខ្វល់ខ្វាយរឿងទិញលក់អីបងសំឡាញ់ខ្វល់រឿងថាបានអីវ៉ាន់យកមកស្អាតពាក់ត្រូវចិត្តតែអត់ពេលតែពាក់ទៅលើកសម្រស់យើងលើករសីយើងតែអត់បង110ដុល្លារបងណា110ដុល្លារទេស្អាតខ្លាំងណាបងស្រឡាញ់ជាប់ចិត្តខមមិនយកបានតអ្នកគ្នាលេខទូរស័ព្ទទីតាំងកឡូបងណា
ហើយសម្រាប់ម៉ូតនេះដែរគឺក្រូមេសឲ្យបងណាបងណាក្រូមេសថ្ងៃនេះមកក្រូមេសបានមកឈុតបងក្រូមេសលេខកូន160បងសម្លាញ់ចិត្តណាលេខកូន160បងបងបងសម្លាញ់ខមមិនយកបានបងណាហើយស្អាតខ្លាំងបងណាស្អាតខ្លាំងមែនតែនតែម្ដងបងបងណាបងបងដែលធ្លាប់ប្រើគ្រឿងអលង្ការហាងខ្ញុំដឹងហើយបងបងបងខ្លះតាមដានការឡាយរបស់ខ្ញុំរាល់ថ្ងៃបងបងខ្លះតាមដានរាប់ខែមកហើយតម្រាប់តែដាក់ចិត្តតែញពេលដែលតែញហើយតែញទៀតតែញហើយតែញទៀតបងអញ្ចឹងសម្រាប់ម៉ូតនេះម៉ូតចុងក្រោយនេះបងបងណាយកតម្លៃពិសេសជូនបងបងត្រឹមតែ120ទេបងណា120ដុល្លារបងបងលេខកូត160បងណាតម្លៃ120ដុល្លារបើស្រឡាញ់ជាប់ចិត្តហើយខមមិនយកបានតអស់គ្នាបងណាហើយសម្រាប់បងបងតែគ្រឿងអលង្ការនៅភេកខ្ញុំសូមឲ្យបងបងយកតពាក់ហើយហេងបងណាមិនត្រឹមតពាក់ស្អាតទេហេងរកស៊ីមានបានចម្រុងចម្រើនយកអូនចូលលុយចូលច្រើនច្រើនមានលៀបមានជ័យបងណាមានសុខភាពល្អតអស់គ្នាអរគុណ